ម្ចាស់មេដាយមាសប៉េតង់ពិភពលោកអុកស្រីមុំបើកឆាកឆ្នាំថ្មីទទួលបានប្រាក់រង្វាន់ 20,000 ដុល្លារអាមេរិកនៅឯវិមានសន្តិភាពដ៏មហាកិត្តិយសអាចចាត់ទុកថាជាកាដូដ៏រំភើបសម្រាប់ជើងខ្លាំងប៉េតង់កម្ពុជាអ្នកស្រីអុកស្រីមុំនៅក្នុងការចូលទៅទទួលបានប្រាក់រង្វាន់សរុប 20,000 ដុល្លារអាមេរិកនៅព្រឹកថ្ងៃពុធទី5ធ្នូនេះនេះគឺជាប្រាក់រង្វាន់សម្រាប់ជ័យលាភីមេដាយមាសពិភពលោកដែលអ្នកស្រីដណ្ដើមបាននៅអេស្ប៉ាញកាលពីខែវិច្ឆិកាប្រាក់រង្វាន់នេះ 10,000 ដុល្លារជាប្រាក់រង្វាន់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងអប់រំនិង 10,000 ដុល្លារសហរដ្ឋអាមេរិកផ្សេងទៀតគឺជាថវិកាផ្ទាល់ខ្លួនរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជាមួយគ្នានេះដែរគ្រូបង្វឹកកីឡាប៉េតង់ជម្រើសជាតិលោកសុកម៉ុងដែលបានដឹកនាំក្រុមអត្តពលិកប៉េតង់កម្ពុជាឆ្ពោះទៅកាន់ការប្រកួតជើងឯកពិភពលោកនៅអេស្ប៉ាញកាលពីចុងឆ្នាំ2021នោះក៏ទទួលបានផងដែរនូវប្រាក់រង្វាន់ 10,000 ដុល្លារអាមេរិកពីក្រសួងអប់រំយុវជននិងកីឡានិងប្រាក់រង្វាន់ 5,000 ដុល្លារអាមេរិកបន្ថែមទៀតពីសម្ដេចតេជោហ៊ុនសែននៅក្នុងឱកាសជាមួយគ្នានេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងសារកោតសរសើរយ៉ាងខ្លាំងក្លាសម្រាប់កីឡាករនីអុកស្រីមុំនិងកីឡាករកីឡាករនីកម្ពុជាទាំងអស់ដែលបានខិតខំយ៉ាងយកចិត្តទុកដាក់ដែលនៅតែអាចបង្កើតជោគជ័យជូនជាតិមាតុភូមិទោះជាស្ថានភាពដ៏លំបាកនៃការរាតត្បាតជំងឺកូវីដក្តីសម្ដេចតេជោក៏ទទូចនិងលើកទឹកចិត្តឲ្យក្រុមអត្តពលិកកម្ពុជាបន្តប្រឹងប្រែងទៀតគណៈដែលរដ្ឋាភិបាលក៏កំពុងយកចិត្តទុកដាក់គាំទ្រយ៉ាងពេញទំហឹងពិសេសការផ្តល់ជូននូវការទំនុកបម្រុងយ៉ាងយកចិត្តទុកដាក់ដូចជារបបអាហារប្រចាំថ្ងៃនិងបៀវត្តអំឡុងប្រមូលផ្ដុំវឹកហាត់ជាដើមពិធីប្រគល់ប្រាក់រង្វាន់ជូនកីឡាករនីអុកស្រីមុំបានធ្វើឡើងនៅព្រឹកថ្ងៃពុធទី5ធ្នូនេះនៅក្នុងវិមានសន្តិភាពក្រោមវត្តមានសម្ដេចតេជោនាយករដ្ឋមន្ត្រីដោយមានការជួបជុំសំណេះសំណាលជាមួយនឹងគ្រូបង្វឹកកីឡាករកីឡាករនីមកពីសហព័ន្ធនានាផងដែរ